ជាធម្មតាពួកម៉ាក់មិត្តភ័ក្តិរួមការងារឆ្លៀតពេលទំនេរឬម៉ោងសម្រាកគេតែអង្គុយជុំគ្នាជជែកលេងដើម្បីបន្ថយអារម្មណ៍ដែលថាមនុស្សទូទៅចូលចិត្តលើកយកបញ្ហាផ្សេងៗមកជជែកវែកញែករកខុសត្រូវជាពិសេសរឿងរ៉ាវរបស់គ្នាឯងមានចំណុចខ្លះគេក៏ទៅជាខ្វែងយោបល់គ្នាដល់ម្នាក់មិនព្រមបន្ធូរដៃរឹតតែបន្តឹងសរសៃករហូតឈានទៅដល់ការឆ្លោះប្រកែកមិនព្រមចុះចាញ់រៀងខ្លួនក៏មានទាំងនោះដោយសារទស្សនៈនិងយល់ឃើញរបស់មនុស្សម្នាក់ផ្សេងពីគ្នាមើលឃើញបញ្ហាមិនដូចគ្នាប្រសិនបើភាគីទាំងពីរគិតឃើញផ្ទុយពីគ្នាក្នុងស្ថានភាពដែលមិនមាននរណាព្រមចុះចាញ់នរណាទេនោះការឆ្លោះប្រកែកនឹងកើតមានដោយមិនអាចជៀសផុតបានឡើយទោះបីជាម្នាក់ដឹងរៀងខ្លួនថាការឆ្លោះប្រកែកនោះមិនមានផលប្រយោជន៍ដល់ភាគីណាមួយក៏ពិតមែន